បាទអ្នកនរគ្នាអ្នកណាខ្លះដែលចូលចិត្តបែបទេសភាពលក្ខណៈជាស្រុកស្រែអត់ចូលចិត្តលក្ខណៈបែបទីក្រុងដែលមើលទៅវាមានភាពអ៊ូអរខ្លាំងមែនតើអញ្ចឹងណាអញ្ចឹងឥឡូវយើងមកកន្លែងមើលបរិវេណជុំវិញផ្ទះរបស់ខ្ញុំវិញនិយាយថាពណ៌វិញគឺខៀវស្រងាត់តែម្ដងចំណែកល្ហុងរបស់ខ្ញុំគឺមានខ្លះមានខ្ចីមានទុំដោយសារតែមានផ្លែមុនផ្លែក្រោយអញ្ចឹងអ្នកនរគ្នាហើយដើមខ្នុរមួយដើមនេះឥឡូវក៏ចាប់ដើមមានផ្លែមួយមួយដែរហើយសម្រាប់ដំណាំចេកដូងវិញក៏វាមានគួរសមតែដូងក៏មានច្រើនដែរអ្នកនរគ្នាគឺមានតែពីរដើមតែមួយទេវាអត់តផ្លែផ្លែតែមួយដើមហើយខាងក្រោយផ្ទះរបស់ខ្ញុំនេះគឺមានចិញ្ចឹមសត្វទាពីមុនមកក៏ខ្ញុំធ្លាប់ចិញ្ចឹមត្រីដែរអ្នកនរគ្នាប៉ុន្តែឥឡូវនេះដោយសារតែឈប់ចិញ្ចឹមដោយសារតែស្រះហ្នឹងវាមានសភាពរាក់ជាងមុនហើយអញ្ចឹងណាអញ្ចឹងក៏ចិញ្ចឹមលែងកើតដែរអញ្ចឹងហើយក៏ដាក់ទាខ្លះទៅគ្រាន់យកពងស្ងោរឬមួយក៏យកពងធ្វើម្ហូបផ្សេងៗអញ្ចឹងណាអ្នកនរគ្នាហើយយើងកលែកមកមើលទីធ្លាជុំវិញផ្ទះរបស់ខ្ញុំវិញបរិវេណជុំវិញដីផ្ទះរបស់ខ្ញុំណាអ្នកនរគ្នាគឺសុទ្ធតែវាស្រែតែម្ដងអ្នកនរគ្នាយើងនិយាយរួមទៅយើងក្រោកទៅពីដេកមកយើងកលែកទៅកាន់វាស្រែឃើញថាទេសភាពស្អាតពណ៌ខៀវស្រងាត់តែម្ដងហើយនេះផ្លែល្ហុងបងខ្ញុំគឺចាប់ផ្ដើមពុះហើយដោយសារតែវាផ្លែច្រើនដែរអញ្ចឹងល្ហុងធម្មជាតិវាផ្អែមឆ្ងាញ់ដោយសារវាទុំលើដើមណាអ្នកនរគ្នាវាមិនមែនជាល្ហុងគីមីទេគឺយើងដាំខ្លួនឯងយើងអត់ដែលដាក់ថ្នាំគីមីទេហើយនេះគឺខ្ញុំចាប់ផ្ដើមធ្វើដំណើរចេញទៅបាញ់ថ្នាំស្រូវអ្នកនរគ្នាគឺទៅមើលស្រែនឹងឯងហើយនេះគឺជាផ្លូវចេញពីផ្ទះរបស់ខ្ញុំទៅណាផ្លូវនេះគេទៅធ្វើថ្មីឲ្យដែររាប់សិបឆ្នាំហើយគេទៅធ្វើឲ្យប៉ុន្តែនៅពេលដែលគេធ្វើឲ្យហ្នឹងគឺជាប់ជាមួយនឹងវាលស្រែវាលស្រូវរបស់យើងថាស្អាតមែនតើអ្នកនរគ្នាអើយដោយសារតែភូមិរបស់ខ្ញុំនេះគឺវានៅកណ្ដាលស្រែមែនតើអ្នកនរគ្នាហើយជាពីចម្ងាយឆ្ងាយពីផ្សារគឺអត់ឆ្ងាយប្រហែលទេអ្នកនរគ្នាប្រហែលជា5គីឡូទេគឺយើងទៅដល់ផ្សារកំពង់ថ្មហើយហើយសម្រាប់ភូមិខ្វែករបស់ខ្ញុំនេះគឺវានៅចំកណ្ដាលនឹងវាលស្រែហើយសម្រាប់ធារាសាស្ត្រក៏ល្អប្រព័ន្ធទឹកណាអ្នកនរគ្នាសម្រាប់ប្លង់ដីវិញគឺវាមានទំហំប៉ុនមិនមែនប៉ុនគ្នាអ្នកនរគ្នាចង់និយាយថាបណ្ដោយគឺប្រវែងគ្នាប៉ុន្តែគឺទទឹងវាមានខុសត្រូវគ្នាដោយសារតែគេសេរីធ្វើម៉េចឲ្យយើងធ្វើបន្លាយមានប្រព័ន្ធធារាសាស្ត្រជើងក្អែកចឹងណាដោយតែខ្ញុំបានថតចឹងអ្នកនរគ្នាយើងកលែកមើលទៅភូមិរបស់ខ្ញុំទៅឃើញថាស្អាតមែនតើអ្នកនរគ្នាមិនថារដូវប្រាំងមិនថារដូវវស្សាទេដោយសារតែតំបន់ខាងខ្ញុំគឺគេធ្វើស្រែធ្វើស្រូវជាប់មករហូតចឹងណាអ្នកនរគ្នាហើយខាងនេះគឺជាស្រូវប៉ុន្តែស្រូវស្រូវប្រាំងអ្នកនរគ្នាវាចាប់ផ្ដើមទុំខ្លះទៅក៏ទុំខ្លះទៅក៏មិនតាន់ទុំដោយសារតែយើងធ្វើបណ្ដាក់គ្នារហូតអញ្ចឹងណាអ្នកនរគ្នាអ្នកខ្លះច្រូតមុនច្រូតក្រោយអញ្ចឹងនិយាយរួមទៅមួយឆ្នាំគឺយើងអាចធ្វើបានពី3ពី3ដងចន្លោះទៅ4ដងអ្នកទាំងអស់គ្នាឃើញស្រូវនិយាយរួមទៅនៅនឹងអ្នកធ្វើបានអឺភាគច្រើនទៅគឺចាប់ពី6តោន7តោន8តោនអ្នកនរគ្នាប៉ុន្តែមិនសូវជាបានដល់10តោនជាងអីទេអ្នកខ្លះទៅក៏បានតែគាត់ប្រើជីរៀងច្រើនបន្តិចអ្នកនរគ្នាហើយបន្តមកទៀតគឺខ្ញុំបានមកដល់ស្រែរបស់ខ្ញុំអីហើយនេះគឺជាស្រែរបស់ឪពុកខ្ញុំដោយសារតែខ្ញុំអត់បានធ្វើទេអរគ្នាដោយសារតែខ្ញុំធ្វើការនៅឆ្ងាយផ្ទះអញ្ចឹងណាយូរយូរខ្ញុំមកម្ដងទេគឺអត់ដែលបានជួយធ្វើគាត់ទេអញ្ចឹងហើយនេះស្រូវរបស់គាត់អញ្ចឹងណាអ្នកនរគ្នាហើយដីនេះមានទំហំគួរសមដែរនិយាយថាផ្លែវិញអាចជ្រុលទៅបានផលច្រើនតែបើសិនជាតម្លៃគួរសមគឺយើងក៏បានច្រើនដែរតែឥឡូវវារៀងធូរ